chịu xâm lên sạp cùng bố rấy ông cờ. Dinis vượt chút xâm lên sạp cùng bố rấy ông cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Roland, North Carolina, South Rod, America. ពិជសំឡេងសកុំបរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខនឹងលក្ខបាទខ្ញុំប្រកាសណាខ្ញុំបាទគណៈសុខសូមក្រាបថ្វាយបង្គំព្រះធេរានុធិរៈជាទីសក្ការៈសូមជម្រាបសួរអស់លោកអ្នកជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គរជាទីរាប់អាន ពោទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្រជាជនគ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកំបីគ្លៀងគ្លាតឡើយ បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃ3រោចខែមិថុនាឆ្នាំវកអាទិត្យពុទ្ធសករាជ2565ត្រូវនៅថ្ងៃអង្គារទី14ខែកុម្ភៈគ្រិស្តសករាជ2017បាទបន្តទៅទៀតនេះសូមអរលោកអ្នកនាង ស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នេះខ្ញុំសូមអរគុណដល់ថ្ងៃនេះខ្ញុំសូមជូនបទសម្ភាសន៍តកតងទៅនឹងនេះខ្ញុំបានសម្ភាសន៍លោកបណ្ឌិតកឹមសុខបន្ទាប់ពីតុលាការដំបូងក៏ហៅលោកតំបងភ្លឺនៅថ្ងៃទី15ខែឆ្នាំ2017ខាងមុខនេះដើម្បីបានជ្រាបច្បាស់អំពីព័ត៌មាននេះសូមស្ដាប់ការសាស្ត្របណ្ឌិតខ្ញុំជាមួយលោកបណ្ឌិតកឹមសុខដោយតទៅ លោកដឹកអ្នកខ្ញុំចង់បានការបច្ចេកទេសរំលឹកបន្តិចតកតងទៅនឹងនៅថ្ងៃទី17កុម្ភៈនេះលោកដឹកនឹងចូលបំភ្លឺតាមការកោះហៅរបស់តុលាការនៅម៉ោងទីចាលោកខ្ញុំមកចាស់ជំហរអញ្ចឹងជំហររបស់ខ្ញុំគឺនៅតតាំងនៅតាមផ្លូវតុលាការតាមច្បាប់ខ្ញុំមិនរត់ទៅណាទេខ្ញុំមិនរត់ទៅក្រៅប្រទេសដើម្បីយកឫសខ្លួនទេដូច្នេះហើយគណៈបព្វជិជនកម្ពុជាមិនត្រូវភ័យបារម្ភអំពីការរត់គេចរបស់ខ្ញុំទេ ដូច្នេះអ្វីដែលខ្ញុំនៅគឺនៅតតាំងបើខ្ញុំនៅតតាំងគឺខ្ញុំត្រូវតែឡើងទៅបំភ្លឺហើយនៅតុលាការហើយប៉ុន្តែគ្រាន់តែអញ្ចេះថ្ងៃទី17ខ្ញុំបានទៅរដ្ឋវិធិនៅលើថាតើមុនថ្ងៃទី15នេះខ្ញុំរកមេធាវីបានឬអត់ប្រសិនបើខ្ញុំរកមេធាវីបានខ្ញុំទៅចែកទៅច្បាប់ជាមួយមេធាវីគ្រប់សពអស់ហើយមុនថ្ងៃទី17ខ្ញុំនឹងទៅ ឲ្យចំថ្ងៃទី17ដែលគេចង់បានហ្នឹងប៉ុន្តែប្រសិនបើខ្ញុំរកមេធាវីមិនទាន់នឹងនិយាយអំពីបញ្ហាផ្លូវច្បាប់មិនទាន់បានស្បក្របចាប់ស្បក្របលើអ្វីដែលជាបណ្ដឹងរបស់គេទេដូច្នេះខ្ញុំអាចនឹងពន្យាពេលក្នុងការឡើងទៅបំភ្លឺក៏ប៉ុន្តែខ្ញុំមិនរត់គេទេចា៎ លោកបណ្ឌិតនេះខ្ញុំសូមបញ្ជាក់សំណួរថយក្រោយបន្តិចថាតើមានមូលហេតុអ្វីបានជាលោកបណ្ឌិតវិភាគចំទៅនឹងសង្គមបច្ចុប្បន្នដែលមិនខ្លាចអំពីគម្រូលោកបណ្ឌិតកែមលីចា៎រឿងក្នុងប្រទេសកម្ពុជាយើងបើយើងទៅស្រាវជ្រាវឲ្យដល់ចំណុចសម្រាប់ប្រទេសជាតិណា
ប្រទេសជាតិនេះគឺជាប្រទេសដែលមិនថាត់នៅក្រោមកណ្ដាប់ដៃខ្មែរទេជាលោកទឹកលោកទីអស់ហើយគឺក្រាន់តែប្រើខ្មែរមួយក្រុមនៅគេអាចបញ្ជាបានហើយធ្វើនៅអ្វីដែលគេចង់បានតែប៉ុណ្្នឹងទេបើនេះក៏ប្រទេសនេះវានៅសល់តែឈ្មោះហើយចំណាយខ្លឹមសារនៃការគ្រប់គ្រងជាតិវាមិនថាត់នៅក្នុងដៃខ្មែរមានន័យថាខ្មែរជាអ្នករងគ្រោះនៅលើទឹកដីខ្មែរហើយខ្មែរមិនបានប្រយោជន៍អំពីធនធានធម្មជាតិអំពីការវិវត្តនៅក្នុងប្រទេសក
ឧទាហរណ៍ថាអឺ
ក្រុមគេទៅហើយក្រុមយើងការចេញទៅពីតាក្រុមគេមិនដឹងក្រុមមួយណាក្នុងចំណោមបំបីក្រុមបួនក្រុមទៀតគេអត់ច្បាស់វាអត់កំណត់ថាក្រុមមួយណាទេដូច្នេះហើយគឺថាបកស្រាយខ្ញុំឡើងមកគណៈថាគឺជាការពិតគឺអ្វីដែលគឺមិនដឹងខ្ញុំមិនមែនរឿងហ្នឹងទេអ្វីដែលគឺថាខ្ញុំ ខ្ញុំគិតឃើញថាមានទីចំណុចខ្ញុំចំណុចទី1ខ្ញុំអំពីវានឹងយើងអាចនិយាយជាតិទៅចេះរួមកម្លាំងគ្នាដើម្បីជាបង្កើតធំរបស់ប្រជាពលរដ្ឋហើយឲ្យប្រជាពលរដ្ឋនេះតស៊ូតស៊ូមតិនៅក្នុងវិការអនុវត្តសិទ្ធិប្រជាធិបតេយ្យរបស់ខ្លួនដើម្បីការផ្លាស់ប្ដូរអានេះអ្វីដែលគឺខ្ញុំខ្លះនោះទេមិនមែនរឿងដែលខ្ញុំនិយាយអំពីការសម្លាប់លោកមនុស្សតាមលើរឿងអីនោះទេគ្រាន់តែជាការបង្កើតនេះ ដើម្បីផ្ដឹងខ្ញុំបិទចុះត្រូវជាតិរបស់ខ្ញុំឲ្យបានមុនការបោះឆ្នោតឃុំសង្កាត់កាន់តែឆាប់កាន់តែល្អពីព្រោះប្រសិនបើទឹកខ្ញុំខ្ញុំអាចនឹងជួយឲ្យបានច្រើនជាងនេះឲ្យប្រជាពលរដ្ឋជួយអំពីការប្រាស្រ័យរបស់គាត់ទៅការបោះឆ្នោតទៅបោះឆ្នោតហើយរួមគំនិតរួមជាមួយគ្នាការពារលទ្ធផលបោះឆ្នោត លោកបណ្ឌិតគណៈដែលថ្ងៃដល់7មិនទាន់មកដល់ថាតើលោកបណ្ឌិតអាចនឹងជាលិខិតអីបញ្ជាក់ទៅកាន់នាយរដ្ឋមន្ត្រីខ្មែរវិញទេចំពោះការភាន់ច្រឡំចា៎ខ្ញុំអត់ជាលិខិតជាបទពលលិខិតអីបញ្ជាក់ទៅកាន់លោកនាយរដ្ឋមន្ត្រីនៃគណៈបកប្រជាជនទេពីព្រោះគឺប្រដឹងខ្ញុំទៅតុលាការទៅហើយដូច្នេះអ្វីៗយើងក៏តាមគ្នានៅតុលាការទៅ រឿងខុសឬត្រូវបាទតុលាការគាត់មានសមត្ថភាពក្នុងការប្រើប្រាស់នៅជំនឿរបស់គាត់ស្របតាមច្បាប់ប្រើវិជ្ជាជីវៈរបស់គាត់ត្រឹមត្រូវខ្ញុំជឿជាក់ថាគាត់យល់គាត់យល់ពីអ្វីដែលខ្ញុំនិយាយហើយតែទោះបីជាក្នុងលក្ខណៈក៏ដោយប្រហែលជាក្នុងលក្ខណៈនេះវាមិនអាចដល់កម្រិតដូចលោកនាយរដ្ឋមន្ត្រីចង់បានទេហើយនេះគឺថាបច្ចុប្បន្នទេណាចា៎ ក៏តែបើខ្ញុំក៏អានតាមនិន្នាការនយោបាយមេឃុំមេឃុំនិយាយទៅមេឃុំបញ្ជាមេឃុំថាយ៉ាងម៉េចក៏បានមេឃុំបង្ហើបយ៉ាងម៉េចទៅអញ្ចឹងដូច្នេះអ្វីៗវាទៅតាមដំណើរដែលលោកយុរ៉ាន់ទៅបានយល់ថាឲ្យខ្ញុំសងជំនួយចិត្តដល់គាត់50,000 ដុល្លារហើយនឹងចំពោះទីឆ្នាំ លោកបណ្ឌិតចំពោះសំណង50,000 ដុល្លារក្នុងករណីដែលមិនមានលុយសងតើលោកបណ្ឌិតអាចមានទ្រព្យសម្បត្តិស្មើនឹង 50,000 ដុល្លារ សម្រាប់សងទៅអ្នកប្តឹងនេះទេចា៎គ្មានទេខ្ញុំគ្មានអីទាំងអស់រាល់ថ្ងៃខ្ញុំរស់នៅម្នាក់ឯងខ្ញុំនៅបន្តជួលតម្លៃ 80 ដុល្លារហើយរស់នៅជីវភាពមិនមានចាយលើ250 ដុល្លារថែមទៀតជាជំនួយវាតិចតួចមែនទែន ពង្រៀនក៏គេលេងជួលទៅទៀតហើយកិច្ចការមួយចំនួនគឺអ្នកផ្ដល់សិក្សាផ្នែកវិស្វកម្មផ្នែកអីនឹងទៀតទៅឈប់ជួលទៅទៀតគេលេងជួលយើងណាចា៎ហើយផ្សានការចុងក្រោយនេះទៅទៀតរឹតរឹតតែពិបាកទៅទៀតរឿងគាត់បកប្រែដោយអីគេក៏គឺគិតទៅទៀតជាមានជួយគេខ្វាច់មានបញ្ហាដូចនេះហើយអត់មានទេ 50 ដុល្លារហើយអានឹងទៅជាអំណោយរបស់បងប្អូនយើងដែលស្រឡាញ់រាប់អានខ្ញុំទេក៏ឲ្យខ្ញុំប្រើដើម្បីបានផុតរូបទៅកិច្ចការមួយចំនួនទៅប៉ុណ្ណឹងទេហើយមានអាយផេតនេះ16G ប្រើមិនចង់ដល់ទាំងទាំងទៀតមានម៉ូតូចំនួន1គ្រាប់ខ្ញុំមានប៉ុណ្ណឹងចង់រត់អូនយកឯណាក៏យកទៅហើយ មិនចាំបាច់ប្រើកម្លាំងអីបរិទ្ធអូសច្រើនទេយកតែលិខិតសុំស្នើអស់របស់សម្បត្តិមួយមកឲ្យតែទូទូអាហារទឹកទឹកអីអ្នកបើទឹកទឹកមកយកទៅខ្ញុំដាក់ឲ្យទាំងអស់អត់មានចំពោះអីទេអាហ្នឹងឲ្យវិញខ្ញុំមានតែប៉ុណ្ណឹងហើយប្រសិនបើគាត់ឲ្យសងដល់ថា 10,000 ដុល្លារខ្ញុំនឹងសងតែជាប់គុកនេះជាប់គុកបន្តហ្នឹងគ្មានអីក្រៅពីប៉ុណ្ណឹងចាសសម្រាប់ថ្ងៃទី 17 នេះបើសិនជាលោកបណ្ឌិតចូលរួចចូលទៅបំភ្លឺមែនលោកបណ្ឌិតព្រោះបារម្ភអំពីការចាប់ទៅពន្ធនាគារមុនពេលស្រាវជ្រាវច្បាស់លាស់ទេចាសតាមច្បាប់មិនអាចចាប់បានទេមែនទេទៅចាសប៉ុន្តែប្រសិនបើគេប្រើចំនួនរបស់គេដែលធ្លាប់មានដោយគឺគ្រាន់តែប្រើលេសថាខ្លាចយើងរត់អីអញ្ចឹងទេណាចាសអាហ្នឹង
ចង់ចាប់ខ្ញុំនៅពេលនោះទេបើគេចង់ចាប់ខ្ញុំនៅពេលនោះគឺចាប់បានព្រៀងគឺមកស្រ័យទៅតាមនឹងទៅដូចជាកលិសសម្ញៈនេះគ្រឿងខ្ញុំក៏បានហ៊ុនចូលឡានទៅអានឹងយល់អត់មានអីដែលជាការរកជាទៅដល់ដំណើរនៃការចង់ចាប់ខ្ញុំនៅពេលនោះទេបើគេចង់ចាប់ខ្ញុំនៅពេលនោះគឺចាប់បានព្រៀងគឺមកស្រ័យទៅតាមនឹងទៅដូចជាកលិសសម្ញៈនេះគ្រឿងខ្ញុំក៏បានហ៊ុនចូលឡានទៅអានឹងយល់អត់មានអីដែលជាការរកជាទៅដល់ដំណើរន
ไปประกาศกระจายชุมชนเพื่อแล้วก็ปัญญาเนี่ยรอบอ่านคือเหมือนเนี่ยให้มันพูดมากกว่าได้ที่เรื่องหนึ่งนั้นไปดักชมที่VOA มาแต่ตอนที่ชมจับกรรมที่ Hello VOA นั้นมันออกเสียให้จุดจับกดตั้งที่เรื่องหนึ่งให้มันออกไปนี่คืออัตวันได้เลยกดที่กดคอมาชมการดองแต่ใจองวอกชมเอาเรื่องที่ยังไม่ไปเจอจ่อจ่ายจนได้ที่อันนี้เกี่ยวไว้ได้กับบอกเสมอนะกับประชาชนอันนี้เป็นเรื่องการที่คือสมคิดเมื่อสมคิดได้คือดังคายสมโพบอกเสมอคือประมวลขนมกาต่อตังอะไรก็ได้นั้นดูที่นี่คือเปล่ารูปคิดอักรอบเสียงในคิดสมควรเนี่ยเด็ดตีคิดสมควรเนี่ยเด็ดตีเอามีปัญหาการตกลงมีปัญหาการเดินทางเกิดแต่ในเรื่องเช่นเอาจอดจอไปจอดจอดชิ้นเดียวหรือก็สมทบคือเองจังเกิดทำไปมันเป็นเด็กเช่นขึ้นเรียนทางการนั่งเกิดมันพุทธศาสนาแบบนั้นเอาไว้เด็กเช่นเกิดประการที่ไม่คือจุดพอในการต่อต้านไรเชื่อมในตัวเราจ้ะจ้ะโลกประเทศนี้ขยมสมัตโตสมโนปโตที่เตี้ยแล้วนี่สมจังทางตาเกณฑ์มีมูลฐานเอาไว้บางทีจับเนี่ยได้ช่วยโลกประเทศตลาดประเทศไปกำจุบันยี่จ้ะมีมูลฐานไอ้ตัวเนี่ยกวนการมีกฎเกณฑ์การมีกฎกรองการเชื่อและรักษาคนแต่กับปกติได้จนจำนานประจำที่ไหนนั่นไอ้เขียนไว้ยังการมีเกณฑ์ถึงเนี่ยการเชื่อการกฎกรมหนึ่งอยู่บ้านให้มันถูกเรียนเป็นต้นเพื่อเรียนการเปรียบเทียบไอ้กฎใส่ข้ออันนั้นการมีกฎให้เอาไว้ได้จับกฎกรองการเรื่องในกฎหลักเช่นที่ VOA ใช้ล้านที่ประเทศหลักเช่นที่ VOA มาเราแจ้งบอกช่องที่ยึดมือนั่งกายดิฉันบรรจับกรรมวิธีเราเหนื่อยนั้นทรัพย์ใจจะจับหายจะเจ้ากวาดจะกวาดทำมือเจ้าปอนจมูกช่องมันต่อติดตาเจ้าแต่เนี่ยเจ้าปอนจมูกช่องไอ้จังเต๋อหายมาโดนตัวนี้เรื่องมันดังทางคือเจ้าประกันกวาดเรื่องไอ้เซ็งเซ็งจุดนี้ได้ไหมทำดังที่หายเอาไว้ได้ฉันบันดังที่ก้อนจะพาเจ้ากวาดทำมือเจ้าปอนจมูกช่องแต่เรื่องต้นว่าจะได้มีแต่ก้อนเองถึงไม่เชื่อมตัวไปซ่อนเรื่องการเงินนั่นจ้ะโลกบันดาลบันตามเด็กขยมทรวบทเวปอดเมียนกับหลอกเมากาปีนี้ขยมในวิโอดีขยมทรวบสัมเพียโลกบันดาลได้แต่ตอนปีการนั่งโลกนั่นคือเชียร์เนี่ยน้องเปี้ยสมาคมรณเซย์อยากเรียนเป็นตัวปัญญาใช่จ้ะโลกบันดาลเบิกนี้ช่วงเพียบๆการไปเป็นนู่นเป็นนี่การเพียบระบอโลกบันดาลหาโดยชีเป็นนี่ควรจึงเป็นมนตามเมฆตาไว้บางทีโลกบันดาลตลอดมาปีจันไว้หาโดยชีไปเพียบตรังตรังแต่ไม่ลองจ้ะเรื่องสำคัญโดยเชื่อมเหมือนเชื่อมเชื่อมทางเพียบเพียบอยู่ทุ่งโมไปหนักถึงข้าวทางเพียบเพียบยังทุ่งโมขลังทุ่งโมในตรังทางที่ทั่วไปตามจัดเกี่ยวกับกฎเรียนตามจัดคือสมกัดเงินยุบายตามเจ็ดคือสมกัดองค์การสังคมสิบเอ็ดตามเจ็ดคือบัญสำหรับเงินการบัญสำหรับแบบมาก็คือในนารูเอเคยคือตามเจ็ดคือจังยกตัวการอย่างไรนะตามเจ็ดคือจังบางโฮเช่นนั้นตามบริษัทสมานโชก็ตามเจ็ดอ๋อเลยนั่นเจ็ดลอยกาพิษก็คือบ้านบัญชีอันนี้แบบความรู้นั่นก็เอาไอเดียมาเลยครับเอาจนเชื่อใจมันก็ตามเชื่อใจเรื่องเล็กๆความเชื่อใจเรื่องจริงให้ไปยื่นมันไปยื่นไอ้จอมไอ้ต้นเตอร์เอาไปเชื่อเรื่องยื่นไอ้ดังไอ้เรื่องดังไอ้การแต่ชักไอ้ที่ยื่นยื่นแล้วอ่านวันเป็นวันก็จะท่ายื่นส่งครูแต่ตัวเชื่อที่เหมือนตอนตีดูใช่ไหมเอาไว้เด็กเชื่อมันยื่นคือการพัฒนาตัวเลยชีวิตเทียบเหมือนการพัฒนาตัวเลยกูกาเมื่อการจ้องระบายหรือก็โกงการในเรื่องตัวคู่ระบักชมไอ้ที่เชื่อมเงินโกงการที่โกงการระบักชมคือสองครูชีวิตประเทศตามระยะการเชื่อเรื่องเชื่อมในไอ้ใจมันด้วยที่ย
chẳng hạn bạn chấm được dễ thì dễ ở chấm được dễ ở trắng đến bây giờ như dễ hay châu luôn đặt tắt dễ dễ được ăn như châu luôn từ ai từ cua chỉ có thể chuyển một bàn toàn tên rồi đấy ចាលោកបណ្ឌិតបើតាមប្រវត្តិដែលខ្ញុំបានមើលឯកសារមួយចំនួនបង្ហាញថាលោកបណ្ឌិតហ្នឹងគឺជាមន្ត្រីគណៈបកភុនស៊ីបិចក្រៅមកទៀតគឺចូលរួមជាមួយគណៈបកប្រជាជនមុនពេលលោកបណ្ឌិតទៅសិក្សានៅប្រទេសចិនថាតើលោកបណ្ឌិតទៅសិក្សានៅប្រទេសចិននេះគឺជាសមាជិកក្នុងអង្គការឬមកក៏ជាការបញ្ជូនរបស់គណៈបកប្រជាជនចាអត់ទេខ្ញុំមិនដឹងចូលគណៈបកប្រជាជនកម្ពុជាទេខ្ញុំមិនដឹងតែខ្មោចចូលគណៈបកប្រជាជនកម្ពុជា
chân tư cái đạo phạm phân tích sách cái máu cái đạo phạm nơi đó mà nó rất chân tư cái đạo phạm nơi đó mà nó rất vật chứng nguyên là ca phát triển phát triển nguyên mùi chứng nguyên đã chấm trái bậc hòm chất chỗ đời nông lập thạc vị đá rồi dạ tư phạm năm đồng nguyên chủ tích sách phá cổ xương phô đồng nguyên phần tay nít khi ca chỗ lập thạc vị đá nằm nên chỗ cái đạo phạm phân tích sách phá cổ cái ban tiếp sản phẩm lấy chất chấm ao cho tây bị khắp tây mến hay chấm thuốc nguyên cha của tây bị khắp mến còn cái ban bằng khoa mà chấm từ bắt mấy cô phải trăm chấm luôn tây đòn chấm ở nam từ bắt châu chia sản phẩm chất mấy cô phải trăm chẳng mình nguyên cát cái nạp phạt chỉ chấm để mình đá cái cát cái nạp phạt chỉ chấm làm chỉ từ cái nạp phạt chỉ chấm cả chia sản phẩm chất có khi chấm nguyên cát đây chấm đang điền từ được thế rồi anh ấy thì cao bằng play thì chân mình đã chối cái nạp phạt thì chân mà đo nà thứ hai ta tới tất cả rồi tới chân là bọc sống thì cái tất cả tam là dạ cơ xương ở trong miền ca và quốc tế của tam trời ចា៎នេះខ្ញុំសូមអរគុណច្រើនលោកបណ្ឌិតដែលបានផ្ដល់បទសម្ភាសន៍ពិសេសខាងសារទស្សន៍ជាមួយវិទ្យុសាស្ត្រក្រុមរៀងកោនេះខ្ញុំសូមជូនពរលោកបណ្ឌិតជួបតែសំណាងល្អនៅថ្ងៃអនាគតច្រើនលោកបណ្ឌិតបាទបាទជម្រាបសួរចា៎សម្រាប់ព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាបាទអរលោកអ្នកនាងជាទីមេត្រីក្រោយពីអរលោកបានទទួលស្ដាប់ព័ត៌មានជាត
ោកប្រធានអុកសឿមធ្វើរបាយការណ៍អំពីសហគមន៍បរិយង្គរនិងវិចារណកថាក្លេក្លេស្ដីអំពីប្រទេសជាតិរបស់យើងដែលមានសេចក្តីដើមដូចតទៅលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានមិនប្រមាណអ្នកទេប្រហែលជា40 60អ្នកប៉ុណ្ណឹងជាអ្នកស្ដាប់វិទ្យុសំឡេងជាគំរែងកោថ្ងៃនេះខ្ញុំបាទសូមធ្វើបទពិចារណាកថាឬក៏ពិចារណាទាំងអស់គ្នាម្ដងទៅមើលតើវារឿងហេតុអ្វីបានជាកើតមកសម្រាប់តែរោគរឿងប្រឹងប្រដល់គ្នាប្រឹងប្រដល់គ្នានិងប្រដល់តែខ្មែរគ្នាឯនេះចើចំណែកយួននៅពេញទឹកពេញដីក៏មិនប្រឹងប្រដល់ផងបាទឥឡូវនេះទៅប្រឹងប្រដល់លោកគំសឹកឯណាទៀតហើយបាទចេះតែពួយទៅបាទធ្វើយ៉ាងម៉េចឲ្យតែសบายចិត្តមកដល់រឿងទឹករឿងដីប្រៃប្រឹក្សាលុបរលាយដូចជាគ្មានអនាគតតាក់តែងច្បាប់តឹងរឹងអ្វីឡើយបាទគួរណាស់តែធ្វើច្បាប់នឹងទប់ស្កាត់យួនកុំឲ្យចូលស្រុកនេះមួយទប់ធ្វើច្បាប់ដើម្បីកុំឲ្យធ្វើជាអ្នកប្រតិបត្តិផងជាអ្នកបញ្ញត្តិផងជាអ្នកតុលាការផងទៀតនោះគឺធ្វើនាយករដ្ឋមន្ត្រីធ្វើតំណាងរាស្ត្រធ្វើរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីធ្វើតំណាងរាស្ត្រអ្នកចោតអ្នកចោលអ្នកចាប់តើនរណាប្រឹងប្រដល់ណាបើមនុស្សតែមួយយ៉ាងហ្នឹងនេះហើយដែលជាហៅថាសេរីពហុបកសេរីនេះហើយហៅថាប្រជាធិបតេយ្យសេរីពហុបកហ្នឹងវាមិនមែនចឹងទេបាទគួរណាស់តែធ្វើច្បាប់ឲ្យដូចចាប់ពីដែលប្រសើរឡើងដូចជាសហរដ្ឋអាមេរិកជាដើមតែសម្រាប់ខ្មែរយើងកាលសម័យមុនក៏អញ្ចឹងដែរគឺថាបើដូចជាដាំសេនីលុនណុលដែលត្រូវជាប់ជានាយករដ្ឋមន្ត្រីដំបូងនោះលោកក៏ត្រូវលាចេញពីទីហានដើម្បីមកធ្វើនាយករដ្ឋមន្ត្រីមិនឲ្យលោកមិនចាំងលាលែងទេវាបើចូលចម្រាស់បង្កងបន្ទាស់គ្នាមួយសន្ទុះទៅបានជ្រួលបាទនេះជារឿងមួយដែលឆ្លងអំណាចដូច្នោះមិនអាចនឹងធ្វើជាទីហានផងជារដ្ឋមន្ត្រីផងជាអ្នកធ្វើច្បាប់ផងតើអ្នកណានៅត្រួតណាមានលោកឡំនិយាយគ្នាយ៉ាងនេះនេះហើយច្បាប់ដែលយើងគួរពិចារណាគួរទៅរៀបចំគឺឲ្យបានស្រួល
รายการชวนสลับพิธีกรองคาร์ลตัน